เราลงสไลด์ตัวแทนในกิจชนเชติกรบปัจจุบันนี้ปัจจัยวิทยาตุ่มเนิบการดำเนินการริจมรานปีมือทั้งไงตึงมือทั้งไงการรู้เนื้อระบอบมนุษย์เยื่อในเลือพบผ่านได้ก็มีพอปะปวปีมือทั้งไงตึงมือทั้งไงโดยขณะผ่องได้กันเจาะวิทยาศาสตร์ก็คือกันเจาะมวยได้ช่วยบานจามบำพอดแต่เลือสกปรกระบอบมนุษย์ปีการปะปวในวิทยุสกรรมได้เพียงเจนปีการปราบปรามเครื่องอิเล็กทรอนิกส์ตุ่มเนิบกรมฮอน JM Ocean Avenue คือกรมฮอนมวยได้บานน้อมโจลในผลิตภัณฑ์กันเจาะวิทยาศาสตร์หมกนองประเทศกัมพูชีได้จะมีดำนางจ่ายจ่ายคือเนสไรอังสุกุลเทรีหมกปี FFG เจดำนางจ่ายจ่ายเอากรมฮอน JM Ocean Avenue ในขนมประเทศกัมพูชียังจูบจมเพียจมวยนางเนสไรแต่ต้องตะนังการสปายยอลอัมปีกันเจาะวิทยาศาสตร์นี่เรียบซุปออนสไรจ้าอ๋อก็เชื่อดบ้องยังจังเอาปนสไลเรียบรอบอัมปีแหลกขณะพิเศษระบากันเจาะวิทยาศาสตร์นี่ถ้าตาวิจัยเอาไว้บางคลาตะเลการรู้ในระบายังสักไงบางอย่างเตอผลิตภัณฑ์นี่คือเธอล้างในประเทศละมั้งการเปิดกระจกนี่ชั่วโมงเปิดบ่าวคือยังหาถ้ากระจกอาคาสปินโดยเดี๋ยวบางเคยรูปเพียบนั้นบางเมื่อวิจีเรียงโดยจีกระจกยังปันใต้วิมันเป็นจีกระจกธรรมดายังหาถ้าจีกระจกวิทยาศาสตร์ได้ยังบ้านจำรันเจนปีศาสตร์จิตรายจิตรานมกกราวกำดาวมาปอนประมวยเรืออังซาให้เตอมาสต็อปยึดต่างอ๋อนี่เป็นผมเปิดสต็อปให้เตอมาสต็อปได้ยังจะเจนมานั่นคือยังจะโจจมูกนึงยังหาถ้าเราลกสัญญาบังเวลจมได้วิจีทำมาปนมวยดอกจ้าได้ยังได้มันโจน้องนั่งมาสต็อปครบสต็อปต่างอ๋อจังก็ได้ได้ยังผลิตกระจกนี้ล้างคือตีมวยดำใบกาปีพอปาปอปีเครื่องวิจุสกรรมได้พีเจนปีอุปกรณ์อิเล็กทรอนิกส์กรบประเภทได้ยังปลาโดยจีพิเศษตู้ซับได้ Wi-Fi iPad คอมพิวเตอร์แล็ปท็อปใส่ๆนั่งอังแตนตัวอังแตนซับอะไรอย่างเงี้ยได้พีวิจุสกรรมนั่นคือยังผลิตไว้ดำใบกาปีนั่งให้หมกงี้ไปมวยเตี้ยได้ซาไปมีหน้าทางมาโปรเวอร์จมนั่นเลยนี่ยังเคยบางเคยกำเวียแหลกไปจมนั่นไงจังคือเวียมีอัติโปรมาย่างเตี้ยได้ไอ้บ่มใบตึกเอาคลายแต่เจี๊ยตึกรูแต่บ้านนี้ทำบ่มใบโมเลกุลตึกทอมมาได้คลายแต่เจี๊ยโมเลกุลตู้เจียงนาโนโมเลกุลแต่เตี้ยได้เวียมีหลักตะเพียบยังให้ทางวิไอบังการบ้านแต่เจี๊ยคริสตัลวอเตอร์จังคือจะตึกรูได้ยังยำแต่คือเวียแต่จริงจำก้าวสิการอย่างมันอย่างละอมพอนั่งจะหมกเงียบเอาวีอ๋อคนมวยเตี้ยถ้าตาการน้อมโจลมาใจในขนมประเทศกัมพูชีเยอะนี่มีระยะเปประมาณฉนำได้ให้เคยทำเมียนการความตรออย่างน่าจมพูผลิตภัณฑ์นั้นให้ไอ้บานเจยึงกระทานน้อมโยมลุในขนมประเทศกัมพูชีเยอะกับเปิดยึงเมียนผลิตภัณฑ์จิตราได้ยึงใจสำหรับกรมพลเชอร์โมเซียนอาเวนิวมันเป็นแต่ในท้องสลบขมายคือตู้แตงวิภพโลกเชียงจะสปเตให้จ้าจังก็ผลิตภัณฑ์นี้บางอย่างเตอคือวิทำไมสำหรับปุยยังต่างอัคนีคือทำไมสำหรับพิภพโลกต่างมูลต่างดองวิจิตรจัดเจทำไมวิตับแต่โจมีนักนองประเทศขมายยังการปีคายประมวยชนะปีปอนดับบูนบ้องตู้ในการลวกโดยบางอย่างเตอเนี่ยนะก็อย่างทันอ๋อได้บองตระอัดเป็นใต้สำหรับปุยย่อมอดประดาวแต่เลยแต่ขนมสลบขมายยังมีกรุบกระไหลตู้เตียงพิภพโลกนั่งประมาณประเทศได้ยังใจนั่งคือยังลวกบ้านหลุมดับกรมรัฐมวยได้กู้ไอตัวสกอลจานเลียนดอลลาร์แต่ยังลวกขนมอยากไปหมันคายนั่งจ้าคือเวตัวสกอลเหมือนเต้นจีพิเศษคือน้ำไปได้มีเนี่ยปลาให้ก็ตัวบ้านพอเจ็ดได้แต่ตรงแต่นังสกปรกจะเคยท่าขนมระยะเป็นมวยชนำกิดมาดาคายนี่คือคายมีถนาจะปอนนอมโจปีคายมีถนาชนำปีปอนดับบุญแล้วมีถนาปีปอนดับปรามมวยชนำใหม่จังจะเคยท่าการความตรองมีการล้างจังเมียนมหาจัตตาจังผลิตในผลิตภัณฑ์นี้ในขนมสลบขมายเด้กับเปิดตะบองไล่ผลิตภัณฑ์นั้นไปได้เนี่ยวิจัยศาสตร์ละมองก็ผลิตเจนจีรูปมวลลางยังบานพญาศาสตร์เตอรงจ่าในจันดำใบทเวอได้ซาไอ้ทนเทียนเทอร์เนจังอีท่ากำลังพลกรรมได้เทอร์ในจันคือวิทูทลายจังยังกระทาเทอร์ผลิตภัณฑ์มวยได้มีคุณภาพปันใต้ยังผลิตในประเทศมวยได้มีกำลังพลกรรมตีบดำใบเอาไปจีจนตู้เตอร์อาจมีหลักฐานปลาปันใต้ได้ซาจ่ายเชียนี่ในประเทศจันเทอร์บานจังยังก็เทอร์ในประเทศอัลลมองจังบางอย่างเตอร์วิธีตีบใจกับเชียตุ่มเนิบจะตีมพอดได้อาจผลิตวิจัยมาจังยังกระทาปัจจุบันมีแต่เนื้ออัลลมองไงได้อาจเทอร์ผลิตภัณฑ์ในการจ้าอ๋อคนจังแต่ต้องตันการปราปราตาเนเปได้ยังปราปรายังเตอจะตึกอย่างไม่ดำใบตัวบานตึกละอปีกายนั้นดำใบยังมาตัวเตี้ยโดยปนใส่เมียนภาษาจังทาเวียนเปได้ยังจะตึกฉลองกัดกายกันเจาะวิทยาศาสตร์นั่งช่วยดัชสกปรกตาระเบียบปรายังไม่คลาจ้ะใหญ่เตอระเบียบปรามีนจานยางบ้องโดยอุทธรโดยย่อมจังยังมีหมกรอบตามขลุ่นจังยังซายังมุนย้ำยังจะยังเตอแต่ใบยังอุทธรทายังสำหรับปลาประจำครูซายังไอ้ด่าวิโจนน้องทงตึก
ធុងទឹកដែលយើងញ៉ាំពីព្រោះអីវាអា spin energy វានឹងអាថាមពលវិលជុំវាហ្នឹងគឺវាធ្វើការរហូតយើងមានរូបភាពបង្ហាញថាវាធ្វើការរហូតយើងមានបတ်បង្ហាញយើងមាន demo ជាក់ស្ដែងអញ្ចឹងហ៎បងហ្នឹងហើយអញ្ចឹងគឺយើងអត់ចាំបាច់នេះទេដោយសារផលិតផលនេះគឺយើងមានសញ្ញាបត្រតេស្តបញ្ជាក់ពីគេហៅថា food grade certificate ហ្នឹងគឺវាអត់ប៉ះពាល់សុខភាពទេ heavy metal តាក់ទងនឹងលោហៈធាតុអីគឺអត់មានប៉ះពាល់ជាមួយសុខភាពទេអញ្ចឹងយើងដាក់ត្រាំក្នុងទឹកដែលយើងញ៉ាំបានដាក់ត្រាំទៅក្នុងធុងតែចាជាក់ស្ដែងដូចខ្ញុំអញ្ចឹងពេលខ្ញុំដាំបបរឲ្យកូនឬក៏ស្អីអញ្ចឹងទៅខ្ញុំដាក់វាដាំជាមួយអាទឹកដែលខ្ញុំធ្វើខ្ញុំដាក់វាត្រាំក្នុងទឹកដែលខ្ញុំដាំហ្នឹងពេលខ្ញុំធ្វើទឹកញ៉ាំដូចជាទឹកផ្លែឈើឬក៏ទឹកប្រទាលកទុយកពើទឹកអីដែលយើងដាំញ៉ាំក្នុងគ្រួសារហ្នឹងគឺពេលខ្ញុំដាក់ដាំទឹកពុះដាក់ដាំទឹកហ្នឹងគឺខ្ញុំដាក់អាហ្នឹងមកពុះហើយខ្ញុំដកវាចេញមកមានកំណត់នេះទីទេពេលយើងធ្វើអាក្បួនទឹកហ្នឹងអត់មកពុះបងមកទឹកពុះយើងដកចេញមកព្រោះវាអត់ទៅណាព្រោះវាដុត1600អង្សារបស់នេះវាពិសេសត្រង់ថាវាអត់មានរយៈពេលហួសកំណត់វាអត់មានការហួសកំណត់ទេយើងអាចប្រើបានមួយជីវិតលើកលែងតែវាបែកបើបែកបងត្រូវទិញថ្មីតែបើវាអត់បែកទេបងអាចប្រើបានមួយរហូតចាហើយរបៀបប្រើវាបើយើងមានមួយគ្រាប់គឺយើងអាចការពារខ្លួនប្រាណយើងហើយនឹងអ្នកនៅជុំវិញខ្លួនយើងបាន2ម៉ែត្រជុំវិញតែបើរបៀបគេប្រើដែលត្រឹមត្រូវគឺគេឲ្យយើងមាន4គ្រាប់យើងដាក់ក្នុងផ្ទះដើម្បីការពារអ្នកដែលយើងស្រឡាញ់ក្រុមគ្រួសារយើងហ្នឹង4គ្រាប់នៅក្នុងផ្ទះហ្នឹងគឺបង្កើតបានទៅជា quantum field ហ្នឹងភាសាអង់គ្លេសគឺវាជាខ្លាយទៅជារង្វង់គេហៅថារង្វង់ធម្មពលដែលការពារយើងពីផលប៉ះពាល់ទាំងអស់ពីគ្រឿងវិទ្យុសកម្មហើយក្នុងពេលជាមួយគ្នាហ្នឹងគឺវាធ្វើឲ្យទឹកដែលនៅក្នុងខ្លួនយើងហ្នឹងខ្លាយទៅជាទឹកល្អមកវិញចាហើយចុះសម្រាប់សម្រស់វិញបើយើងចង់ថែរក្សាសម្រស់តាមរយៈការប្រើប្រាស់កញ្ចក់នេះសម្រស់គឺជាផ្នែកខាងក្រៅទេប៉ុន្តែការពិតទៅវាពីក្នុងមកវិញអញ្ចឹងខ្ញុំផ្ដោតសំខាន់ទៅលើការញ៉ាំទឹកតាមកញ្ចក់ Alpha Spin ហ្នឹងគឺវាคล้ายទៅជាទឹករស់អញ្ចឹងពេលដែលយើងញ៉ាំទៅគឺវាជួសជុលកោសិកាយើងពីក្នុងមកវិញខ្ញុំចង់ជម្រាបជូនបងប្អូនពុកម៉ែបងប្អូនទាំងអស់គ្នាជ្រាបថាកញ្ចក់នេះបើសិនជាយើងមើលឃើញវាជារូបភាពកញ្ចក់ធម្មតាប៉ុន្តែវាមានមុខងារសំខាន់ជាមួយនឹងការរស់នៅប្រចាំថ្ងៃរបស់យើងទី1ដូចយើងនិយាយអំពីវិទ្យុសកម្មដែលភាយចេញពីទូរស័ព្ទដៃ laptop iPad គ្រឿងវិទ្យុគ្រឿងឧបករណ៍អេឡិចត្រូនិកផ្សេងៗហ្នឹងវាគឺជារបស់ថ្មីសម្រាប់ពួកយើងទាំងអស់គ្នាដូចឧទាហរណ៍ដូចជាបរិយយើងទៀមពិភពលោកទៀមទារយៈពេលរហូតដល់ទៅ200ឆ្នាំទៅគាត់ប្រកាសជាសាធារណៈថាជក់បរិយធ្វើឲ្យកើតមហារីកសួតស្អីៗចឹងទៅអញ្ចឹងដោយសារវាពាក់ព័ន្ធនឹងបញ្ហាសេដ្ឋកិច្ចមួយចំនួនគេមិនងាយប្រកាសថាអាណាវាធ្វើឲ្យខូចស្អីទេអញ្ចឹងដោយលក្ខណៈវិទ្យុសកម្មផ្សេងៗដែលភាយចេញពីគ្រឿងអស់ហ្នឹងខ្ញុំគិតថាវាថ្មីសម្រាប់ពួកយើងទាំងអស់គ្នាអញ្ចឹងមនុស្សមួយចំនួនក៏អត់ទទួលយកបានដែរប៉ុន្តែខ្ញុំគិតថាបច្ចុប្បន្នគឺយើងមានជំងឺប្លែកៗជាច្រើនដែលបណ្ដាលមកពីផលអស់ហ្នឹងដែលយើងមិនដឹងខ្លួនអញ្ចឹងខ្ញុំគិតថាពួកយើងទាំងអស់គ្នាគួរតែមិនចាំបាច់ចាំដល់200ឆ្នាំដើម្បីឲ្យឃើញខ្លួនឯងមានជំងឺគ្រប់ប្រភេទហើយទើបចាប់ផ្ដើមដឹងថាជំងឺទាំងអស់ហ្នឹងមកពីវិទ្យុសកម្មដែលយើងស្រូបចូលរាល់ថ្ងៃហើយមួយទៀតផលប្រយោជន៍របស់កញ្ចក់នេះគឺវាធ្វើឲ្យទឹកខ្លាយទៅជាយើងភាសាអង់គ្លេសយើងប្រើពាក្យថា structure water ឬក៏ crystal water ហ្នឹងយើងមានសញ្ញាបត្របញ្ជាក់ចេញពីមជ្ឈមណ្ឌលស្រាវជ្រាវទឹកដ៏ធំនៅលើពិភពលោកតាក់ទងទៅនឹងបញ្ហាហ្នឹងអញ្ចឹងផលិតផលនេះក្រៅពីការពារគ្រឿងវិទ្យុសកម្មហើយវាការពារវាធ្វើឲ្យទឹកដែលយើងញ៉ាំហ្នឹងខ្លាយទៅជាទឹករស់ដែលខ្ញុំជឿថាបើសិនជាយើងញ៉ាំទឹកប្រភេទហ្នឹងរាល់ថ្ងៃគឺវាជួសជុលកោសិកាយើងដែលធ្វើឲ្យកោសិកាយើងអាចមានលទ្ធភាពអាចព្យាបាលដោយខ្លួនឯងចាដូចជាឯកសារនេះគឺយើងdownload ចេញមកចង់និយាយថាទឹកដែលប៉ះជាមួយនឹងគ្រឿងវិទ្យុសកម្មតើវាคล้ายទៅជាយ៉ាងណាដូចអានេះវិទ្យុសកម្មចេញពីម៉ាស៊ីនកម្ដៅសាច់អានេះចេញពីទូរទស្សន៍អានេះចេញពីកុំព្យូទ័រអានេះចេញពីទូរស័ព្ទអញ្ចឹងវាធ្វើឲ្យទឹកដែលយើងញ៉ាំហ្នឹងទៅវាคล้ายទៅជាទឹកកក្រិចទឹកដែលមានជាតិពុលអញ្ចឹងដល់ពេលដែលយើងចាប់ផ្ដើមប្រើជាមួយហើយដូចជាទឹកដែលយើងចេញមកដែលយើងញ៉ាំយកដឹងថាទឹកឆ្លងកាត់ដំណាក់កាលអីខ្លះដែលយើងញ៉ាំចូលទៅក្នុងពោះហ្នឹងអញ្ចឹងយើងមានឯកសារតាក់ទងចេញមកពីមជ្ឈមណ្ឌលស្រាវជ្រាវទឹកដ៏ធំនៅលើពិភពលោកគឺដុកទ័រ Masaru Emoto ហ្នឹងគាត់បានផ្ដល់ឯកសារជូនពួកយើងអញ្ចឹងគាត់បានធ្វើការពិសោធន៍ទៅលើទឹកដែលឆ្លងកាត់ជាមួយ Alpha Spin ខ្ញុំគ្រាន់តែបង្ហាញរូបបន្តិចទៅនេះគាត់ទឹកដែលចេញពីទឹកធម្មតាចេញពីតាយ៉ូមកឬហើយនៅពេលដែលទឹកឆ្លងកាត់ជាមួយកញ្ចក់ Alpha Spin គឺវាคล้ายទៅជា crystal ស្អាតមែនទែនអញ្ចឹងបែបហ្នឹងអញ្ចឹងពេលដែលយើងទោះបីជាយើងយកទឹក sample ទឹកគំរូទឹកចេញមកពីប្រភពណាក៏ដោយរូបរាងវាខុសគ្នាយ៉ាងណាក៏ដោយប៉ុន្តែពេលដែលវាចាក់ជាមួយនឹងកញ្ចក់ Alpha Spin ហ្នឹងទៅគឺវាคล้ายទៅជាទឹកគេហៅថាទឹកចរណៃឬក៏ទឹករស់ហ្នឹងគឺពិសេសសម្រាប់ពួកយើងអញ្ចឹងគឺខ្ញុំពិតជាលើកទឹកចិត្តឲ្យពួកយើងចាប់ផ្ដើមពិចារណាកន្លែងហ្នឹងទាំងអស់គ្នាហើយឧទាហរណ៍ហ្នឹងវាបង្កើតបានទៅជា quantum energy field ហ្នឹងអញ្ចឹងនៅពេលដែលយើងផ្គុំវាពីរគ្រាប់ហើយយើងធ្វើការម៉ាស្សានៅលើផ្ទៃមុខរបស់យើងឬក៏
គ្រប់ទីកន្លែងនៅលើដងខ្លួនរបស់យើងវាធ្វើឲ្យតំបន់ហ្នឹងសរសៃឈាមវារត់បានល្អបញ្ជូនអុកស៊ីហ្សែនទៅចិញ្ចឹមកោសិកាកន្លែងហ្នឹងបានល្អជាក់ស្ដែងបើដូចមនុស្សស្រីគឺដល់ពេលដែលយើងប្រើពីគ្រាប់គុំចូលនេះយើងម៉ាស្សាលើផ្ទៃមុខគាត់គឺធ្វើឲ្យកាត់បន្ថយស្នាមជ្រួញហើយមួយទៀតដូចនៅលើខ្លួនប្រាណរបស់យើងមានកន្លែងជាច្រើនដែលយើងចង់ឲ្យស្អាតដូចមនុស្សស្រីអញ្ចឹងយើងមានគេហៅថាដាំទ្រូងរបស់យើងមនុស្សស្រីជាច្រើនជួបប្រទះជាមួយនឹងជំងឺគេហៅថាមហារីកសដន់អញ្ចឹងទៅពេលដែលយើងប្រើវាពីរគ្រាប់គុំចូលគ្នាយើងម៉ាស្សានៅលើដាំទ្រូងរបស់យើងជាទំនិញប្រច្រាស់ទំនិញអាការនៅកន្លែងពោះយើងមានធម្មតាមនុស្សស្រីគាត់មានផ្ទៃពោះគាត់មានស្បូនមានអីអញ្ចឹងទៅឱកាសកើតជំងឺមហារីកស្បូនគីសស្អីហ្នឹងក៏វាគ្រោះថ្នាក់សម្រាប់គាត់ដែរអញ្ចឹងយើងអាចប្រើវាម៉ាស្សាដូចគ្នាដើម្បីពីព្រោះអា spinning energy ឬក៏យើងហៅថាអាធម្មពលវិលជុំហ្នឹងវាមានធម្មពលអាចបំបែកស្អីដែលស្ទះតាមសរសៃឈាមទាំងអស់ហ្នឹងបានសាក់សីដែលប្រើផលិតផលនេះព្យាបាលសុខភាពគាត់បានជោគជ័យជាច្រើនអ្នកតាំងពីកម្រិតរហូតដល់មហារីកដំណាក់កាលទី4អរគុណអញ្ចឹងជាចុងក្រោយបងអូនស្រីមានសារអ្វីដើម្បីផ្ដាំផ្ញើទៅដល់អតិថិជនក៏ដូចជាប្រជាជនទូទៅសាធារណជនទូទៅនៅក្នុងការទាញការចាប់អារម្មណ៍ក៏ដូចជាប្រើប្រាស់នៅផលិតផលនេះកាលពីមុនបើនិយាយទៅមិនមែនដោយសារពួកខ្ញុំរស់ស៊ីផលិតផលហ្នឹងហើយខ្ញុំចាប់ផ្ដើមនិយាយដើម្បីឲ្យប្រជាជនយើងទាំងអស់គិតពិចារណាមកលើផលិតផលហ្នឹងប៉ុន្តែជាទូទៅកាលពីមុនខ្ញុំក៏ដូចអ្នកទាំងអស់គ្នាដែរខ្ញុំគិតថារបស់មួយចំនួនយើងអត់ចាំបាច់ចំណាយលុយទេប៉ុន្តែដោយសារខ្ញុំមានបទពិសោធន៍ខ្លួនឯងនៅពេលដែលយើងមានឪពុកម្ដាយយើងឬក៏អ្នកដែលយើងស្រឡាញ់ក្នុងក្រុមគ្រួសារយើងមានបញ្ហាអីមួយទើបយើងចាប់ផ្ដើមជាក់ស្ដែងគឺខ្ញុំឃើញផ្ទាល់ភ្នែកគឺនៅពេលដែលមានជំងឺធ្ងន់មែនទែនដល់ថ្នាក់លក់ដីលក់ផ្ទះលក់សបាយមកមើលប៉ុន្តែនៅពេលដែលប្រាប់ពួកគាត់ថាហេតុអីមិនប្រើអានេះប្រើអានោះដើម្បីការពារគាត់ថាយូរណាស់ហើយមិនអត់ខិតណាផងប៉ុន្តែនៅពេលដែលគាត់ចាប់ដើមធ្លាក់ខ្លួនធ្ងន់ឃើញគាត់លក់អញ្ចឹងប៉ុន្តែខ្ញុំទទួលស្គាល់ថាបច្ចុប្បន្នប្រជាជនខ្មែរយើងមួយភាគធំច្រើនមែនទែនដែលគាត់ចាប់ដើមយល់អំពីការថែទាំសុខភាពនិងសម្រស់ដូចជាបច្ចុប្បន្នយើងចាប់ដើមរើសម្ហូបអាហារដែលយើងញ៉ាំយើងចាប់ដើមរើសទឹកដែលយើងញ៉ាំប៉ុន្តែទឹកនិងម្ហូបអាហារយើងអាចរើសបានប៉ុន្តែបរិយាកាសយើងអាចរើសបានទេអញ្ចឹងយើងគួរតែមានឧបករណ៍ជំនួយអញ្ចឹងខ្ញុំលើកទឹកចិត្តឲ្យបងប្អូនទាំងអស់នេះពិចារណាឲ្យដិតដល់រឿងហ្នឹងទូរទស្សនិកជនទើបបានទស្សនានៅកិច្ចសម្ភាសន៍របស់នាងខ្ញុំជាមួយនឹងអ្នកស្រីអាងសុគន្ធារីមកពី FFG តំណាងចែកចាយឲ្យក្រុមហ៊ុន JM Ocean Avenue នៅក្នុងប្រទេសកម្ពុជានៅការលក់ក៏ដូចជាចែកចាយផលិតផលកញ្ចក់វិទ្យាសាស្ត្រនេះសូមអរគុណសូមជម្រាបលា